សួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះនាងខ្ញុំកំពុងតែនៅផ្សារវារិញស្រុកព្រៃនប់ខេត្តព្រះសីហនុចាហើយនាងខ្ញុំមកនេះគឺចង់មកទិញម្ហូបមួយចំនួនយកទៅញ៉ាំជួបជុំជាមួយនឹងកន្លែងដែលនាងខ្ញុំទៅធ្វើផ្ទះជូនក្មេងៗដែលបងប្អូនខ្វះខាតនៅទីនោះហើយនាងខ្ញុំក៏ចង់ធ្វើវីដេអូដើម្បីបង្ហាញបងប្អូនទាំងអស់គ្នាអំពីការរស់នៅនឹងផ្សារវារិញនេះផងដែរចាតើអាជីវករនៅទីនេះគាត់លក់ដូរបែបណាតម្លៃបែបម៉េចខ្លះចាំតាមដានជាមួយនាងខ្ញុំទាំងអស់គ្នាហើយនៅខាងក្នុងមានលក់អីខ្លះចឹងណាតាមពិតទៅបងប្អូនពេលដែលនាងខ្ញុំទៅជូនអំណោយពួកគាត់ឬក៏ធ្វើផ្ទះជូនពួកគាត់ហើយនាងខ្ញុំត្រូវត្រឡប់ទៅវិញហើយតែដោយសារនាងខ្ញុំឮពួកគាត់និយាយគ្នាពីរឿងចង់ញ៉ាំសាច់គោចាដោយសារគាត់ជាអ្នកលក់រកគ្រឿងសមុទ្រតែបោះទៅឲ្យឈ្មួញកដាលហើយគេយកទៅលក់មកតង់ទៀតអញ្ចឹងគឺគាត់រកបានថោកបំផុតហ្មងគាត់ថាមួយថ្ងៃបើគាត់រកបាន 120,000 20000សាច់គោ1គីឡូ 40000គឺគាត់អត់មានលទ្ធភាពទិញទេហ្នឹងគាត់និយាយគ្នាចាហើយខ្ញុំលួចឮស្ដាប់យ៉ាងស្ដាប់គាត់និយាយអញ្ចឹងណាហើយគាត់ថាបើចង់ញ៉ាំសាច់គោអីមិនងាយបានញ៉ាំទេអញ្ចឹងថ្ងៃនេះក៏នឹកឃើញថាមុននឹងនាងខ្ញុំទៅផ្ទះវិញមកទិញឆ្អឹងគោចាហើយក៏មានសាច់ខ្លះយកទៅធ្វើស៊ុបចែកជូនពួកគាត់ញ៉ាំទាំងអស់គ្នាហ្មងឥឡូវនេះទៅតាមដានជាមួយនាងខ្ញុំនៅក្នុងផ្សារវារិញនាងខ្ញុំធ្លាប់តែឮផ្សារវារិញនៅព្រះសីហនុចាថ្ងៃនេះបានមកដល់ផ្សារវារិញហើយក៏បានធ្វើវីដេអូចែកជូនបងប្អូនផងដែរហើយផ្សារវារិញនេះគឺភាគច្រើនលក់គ្រឿងសមុទ្របងប្អូនចាសម្រាប់បងប្អូនមួយចំនួនដែលគាត់ទៅលេងក្រុងព្រះសីហនុទៅលេងកំពង់សោមគឺគាត់ត្រូវចុះផ្សារវារិញនេះដើម្បីទិញម្ហូបឬក៏ទិញគ្រឿងសមុទ្រយកទៅញ៉ាំនៅទីនោះហើយផ្សារវារិញដែលលក់គ្រឿងសមុទ្រនេះគឺគាត់នាំគ្រឿងសមុទ្រពីកន្លែងដែលនាងខ្ញុំទៅកន្លែងក្មេងៗដែលគាត់អ្នកនេសាទនៅដៃសមុទ្រហ្នឹងគឺគាត់នាំយកមកលក់នៅទីនេះចាហើយឥឡូវនេះគឺគោលបំណងរបស់ខ្ញុំមិនមករកគ្រឿងសមុទ្រទេគឺខ្ញុំមករកសាច់គោហើយខ្ញុំរកម្ហូបអីមួយចំនួនដើម្បីញ៉ាំជុំគ្នាជាមួយគាត់យើងមុននាងខ្ញុំទៅផ្ទះវិញចាហើយនាងខ្ញុំក៏ចង់បង្ហាញអំពីការរស់នៅនិងការលក់ដូរហើយនឹងតម្លៃមួយចំនួននៅក្នុងផ្សារវារិញនេះចែកជូនបងប្អូនផងដែរចាសម្រាប់បងប្អូនអ្នកដែលគាត់នៅឆ្ងាយពីអ្នកនេសាទគ្រឿងសមុទ្រអីគឺគាត់ចង់ញ៉ាំគ្រឿងសមុទ្រហើយសម្រាប់បងប្អូនអ្នកនេសាទអ្នកដែលនៅសមុទ្រចិត្តសមុទ្រអីគឺគាត់ធំនឹងគ្រឿងសមុទ្រគាត់ចង់ញ៉ាំសាច់គោសាច់មាន់ឬក៏សាច់ជ្រូកអីយ៉ាងទៅចាពីតំបន់មួយគឺគាត់រកចំណូលនិងរកមុខម្ហូបខុសៗគ្នាហើយអញ្ចឹងគឺដូចនេះខ្ញុំមកទិញសាច់គោអញ្ចឹងពួកគាត់ញ៉ាំគ្រឿងសមុទ្រធំហើយអញ្ចឹងគឺគាត់ចង់ញ៉ាំសាច់គោហើយសាច់គោ1គីឡូ 40000បងប្អូនចាអញ្ចឹងគាត់មួយថ្ងៃចំណូលគាត់បានតែ 2-30000គាត់មានលទ្ធភាពទិញសាច់គោញ៉ាំទេគាត់ថាបើគាត់ចង់ទិញលុះត្រាតែខែណាដែលគាត់រកបានមួយថ្ងៃ 5-60000អីយូរថ្លៃម្ដងគឺគាត់ហ៊ានទិញញ៉ាំអស់តិចតួចអញ្ចឹងទៅពេញមកពីពេញមកអូយកពីពេញមកចាយកតា5បានទេចាអូយនំពងទាក៏តំណងមួយចង់ហូបស្ងាត់អីនេះនំអីគេដាក់ស្លឹកចឹងអីមិនសមជ្រូកអូអានេះស្លឹកអីគេអីស្លឹកផ្អាវអូខ្ញុំធ្លាប់តែវែកស្លឹកចេកឆាប់អូបាទអូនឹងទុកពីថ្ងៃក៏អូស្លឹកផ្អាវនៅខាងនាងខ្ញុំអត់មានស្លឹកផ្អាវទេខ្ញុំវែកស្លឹកចេកចាស់នៅភូមិអីគឺវែកស្លឹកចេកហើយនៅនេះគាត់ម្យ៉ាងស្លឹកផ្អាវចាស្លឹកធម្មជាតិដូចគ្នាអីចាអស់ម៉ានអីអូយនំពងទាចង់ទិញឲ្យក្មេងៗញ៉ាំអត់ថ្មីយកពីណាមកអីមកថងមែនយើងបោកគេឲ្យយកទៅ5000ចុះតិចទេអីយកពីខាច់ទេឥឡូវអានេះ10000អានោះដល់ចោល500ទេយក10000បើលីយក15000បានទេចោល500បានទេចោល500ចាអស់10000ទាំងកន្លះឡៃចាក់ក្រហមហ្នឹងចឹងចាអរគុណអី អ
ត្រួយវាអានេះគេធ្វើមកហូបអីហ្នឹងឆាម្ដេងស្ងោរលក់អត់ក្លិនអីទេណោះអានេះម្ដេងព្រៃគេស្ងោរធ្វើមកលក់លក់មិនអត់ដែរញ៉ាំដែរចង់សាកខ្ញុំធ្លាប់ឃើញគេញ៉ាំតែអត់ដែរមកដុំ1000យក3ដុំខ្ចីខ្ចីតាហ្នឹងណាហើយនេះអានេះគេលក់មិនគីឡូ5000លក់ថងគីឡូខ្ចីហ្មងអូអាហ្នឹងយកទៅកកោត្រូវអានេះវាចាស់ពេកចិត្តអត់មានកន្លែងណាចាស់ចិត្តចោលតែចិត្តទឹកខ្ចីហ្មងអានេះពុះចង់បានអានេះបានទេចង់ពុះអានេះបានយក1គីឡូអានេះយូរមានម្ដងឬក៏អ៊ីមានជាប់មានមួយថ្ងៃខ្លះគ្នាអូចាចាព្រោះនៅនេះតំបន់នេះសាប៊ូដូងនៅខ្ញុំអត់សូវសាប៊ូទេមានតែត្នោតហើយអាស្លឹកនោះគេធ្វើមកហូបអីអ៊ីឆាស្ងោរម្ជូរហូបមលក់អូអញ្ចឹងឆាបានទៀតបងអើយអានេះបានហើយអានោះធំពេកទេអីចិត្តបងអើយថែមម្នានតិចទៀតបងចង់សាកអាស្លឹកនោះអត់ថ្លៃចាយកធ្វើលក់មានក្លិនអត់អាហ្នឹងវាអត់មានក្លិនអីសាកមួយមែនចាំមើលខ្ញុំឲ្យក្មេងៗណោះបុកគីឲ្យញ៉ាំមើលតាទៅទៀតអូយស្លឹកស្មៅអីនេះឆ្អឹងលក់មិនអីឆ្អឹងស៊ុបមានសាច់ធ្វើស៊ុបអត់18បានទេអាហ្នឹងឆ្អឹងជំនីដូចគ្នាហ្នឹងហ៎18អីណោះយកអាហ្នឹងហើយអានេះតែដូចវាឆ្អឹងដែរអានេះហ៎បងអានេះម៉ានណៃ1គីឡូ6ហែហ្នឹងអានេះ25000 50000ជាងដាក់ថែមអីឲ្យគ្រប់60000ថែមគ្រឿងក្នុងវាថែមតិចអីតិចណាឆាយកឆាថែមសាច់អីតិចប្រឡាក់ដៃបាត់សុំកណាត់តិចអីចាអរគុណអីធ្វើស៊ុបអស់60000អីចាអរគុណសុំផ្ញើនឹងសិនចាប់យក2ដុំបូកគោមកចំហៀងបូកគោទាំងអស់នេះញ៉ាំអត់អស់ចង់ជំរុញឲ្យខ្ញុំឡើងគីឡូខ្ញុំដឹងចាបងអរគុណចាំអ្នកលក់បន្លែឥឡូវអ្នកលក់បន្លែអត់ទាន់មកញ៉ាំលតសិនแล้วก็เย็บไปញ៉ាំរត់ហើយតែចោលហួរណាគាត់តែចោលហ្នឹងពួកហើយព្រៀងចាំដល់នេះណាមក កំប៉ុងទូចហ្នឹងហ្មងអាហ្នឹង
នឹងគីល្អមកគេអូន8000ណានអត់បាទថង5000ណានឹងគីកោះកោមកគីឆ្ងាញ់ប៉ុណ្ណឹងបានអត់យកអាហ្នឹងសុំ8000ចា8បានហើយទូចមួយអត់ទេចង់បានកំប៉ុងនោះអាកំប៉ុងសុំមួយអត់ទេបងអត់ទេអត់ចេះញ៉ាំអាហ្នឹងចាអរគុណលក់មិនបងលក់មិន5គឺមិនប៉មានកំប៉ុងនេះមានបានដាក់កន្លះគីឡូឯងបើនេះបានចំហុយបានឆៅបានអានេះប្រកាសអត់ថាញ៉ាំឆៅបានអាជ្រក់យ៉ាងលក់មិនគីលក់15000ឆៅលក់20000អូយើងមិនបាច់ដាក់ថង់កើតអត់ដាក់ថង់ពីក្នុងហ៎ខ្លងយក10000ណាអូយអានេះញ៉ាណៅនេះអានេះប្រហុកថៃអីគេបងជួរនេះយើងលក់គ្រឿងសមុទ្រគ្រឿងក្រៀមគ្រឿងងៀតបងប្អូនចាផាសិនចាហួយខ្មៅអូយលក់បីជើងកូនក្មេងខ្ជូតទួយស្រឡាញ់ទិញមីអូនមីតុកតាមីផ្លូវមាន់បងមីតុកតាចាយកមកយកកន្លះកេះហ្មងខ្ញុំមិនអ្នកនៅស្រុកហ្នឹងទុកណាបងចាយកកន្លះកេះ15000ចាប៉ុណ្ណឹងចាអរគុណអត់ទេសួស្តីបងប្អូនទាំងអស់គ្នាឥឡូវនេះខ្ញុំបានយកសាច់គោដែលនេះខ្ញុំទិញនៅផ្សារព្រឹកមិញបានមកដល់ក្នុងភូមិហើយឥឡូវនេះពងសុំផ្ទះអ៊ីដាំស្លនៅនេះដោយសារនៅនេះវារៀងត្រជាក់ហើយនៅកន្លែងធ្វើផ្ទះមីអូនវារៀងក្តៅអញ្ចឹងគឺមកធ្វើនៅនេះបានជួយគ្នាម្ដាយមួយជើងឆាប់បានញ៉ាំhai chục nghìn ốc hồng mà đừng cho con bật băngประกาศអត់តាន់ចិត្តទេបងប្អូនតធ្វើចឹងឥឡូវលេងឆោតហើយលេងឆោតអង្គុយប្រកាសភ្លើងហើយឥឡូវដាំទឹកស្រស់សាច់យកមកទឹកសិនដើម្បីឲ្យស៊ុបយើងកាត់ចម្អាបហើយក្លិនវាឈ្ងុយខ្ញុំត្រូវការដុតជាមួយនឹងខ្ទឹមបារាំងខ្ញុំដុតម្ដេងហើយខ្ញុំលាងហើយឯប៉ុន្តែយកមកដុតដែរដុតយ៉ាងមកឲ្យវាកាត់ក្លិនចម្អាបពេលយើងដុតយ៉ាងវាក្លិនឈ្ងុយអូសាច់ច្រើនពេកហើយលាងខ្ញុំស្រស់បែបនេះខ្ញុំត្រូវចាក់ទឹកចាញ់ហើយខ្ញុំដាំទឹកសាថ្មីធ្វើស៊ុបបងប្អូនហើយសម្រាប់ធ្វើស៊ុបនេះដោយសារយើងអត់មានឆ្នាំងធំគឺខ្ញុំធ្វើស៊ុបឆ្នាំង2ចា2ឆ្នាំងរំលែកគ្នាណារំលែក2ឆ្នាំងទៅយើងធ្វើស៊ុបចា
anh ấy nhung khoản ta cô tờ lọp bia ta pan năng tết nhung năng xoàng chanh ai việc chiết khăn cô khăn chấm áp là nhung chập đào sòng chăng sụp dương chanh và tòa bị nhung sòng hai nhung thử đã nông năng đi môi tiền năng đi cứ năng rồi lò mà tại sao năng dương tôi dương đã năng pi bằng phao hạ đi nhung xoàng chanh nhung đã năng sụp sàm mày dạ đồng miền tập luôn hot ở đấy sao ta sai thì chẳng pin năng cho hiện tôi làm bên đây là dương đợt mình con lực thấy con sao bị cắt chậm ạp khai minh thôi tiếp chủ lời ní nhâm chập đam đã kêu trốn nhâm đạm bờ khả năng nhâm đạm bờ đá tọt mà tiết prasco mà xào súp pra bị cháy tỉnh dương đại viên miền triệt và đằng sắn trăm pe với chắn nhưng phụ mà đau tiết trăm ly khử đau tiết mày có máu chật ní con ta trăm tới nó vinh lại rột ní chật chỉ khén chật ấy nhưng mà ngọt tục chào và hai chia mà màu ấy bằng phao man phơi là mồm nhâm mà chung kia máu ôn ngọt hộp luôn này chân tao đặt thế nhưng mà theo hổng phải ban nhắm chung kia nhiêu nữa ấy mà giờ là liện dạ ô mà con mà đặt phải lại đây mình con mi nhung lúc bao nhung cao ban nữa nó là liên trang không mất nó tập đi một đang không mưa lạnh nhỉ mưa đặt lạnh đi nó cái này nhà ta hái ở đây chăm hai khẩu ăn nữ nó muốn đặt lại thêm thì đấy nó nữa đặt lại tại bánh cho thiên đặt mà đấy hai cơ mà đấy giờ giờ coi những cái này giờ đây mau còn đây nè dạ ngọ mày mà sao mấy cái sau trong ngọ đi chầu nó ơn vô mà rẻ hết hả vô giờ vô te vô con bong ôn đặt chôn nữa suối cha mày chết mất ráng ban nữa con nấu nè đa ráng ủa anh đi mau mua chết à